ខ្ញុំលេចត្រូវណាអូខេខ្ញុំជួយសួរប្រហែលប៉ុន្តែតែតែតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទប៉ែនថែលហើយនៅមកយកខ្ញុំមួយនៅតាមជ្រៃសត្វទៅខ្ញុំនេះគេយករ៉ៃឆ្នាំទេប៉ុន្តែមិនទុំនោះនេះទូចញយខ្ញុំថាខ្ញុំនេះវាអត់តាន់កើតទេបងគាត់ចិត្តខំមកយក ដើមមានអូដើមមានដល់កាត់ទៅស្អីកងខ្មុំមួយនេះអត់ចង់ពីរបើអត់ចង់ពីរចង់ពីរនេះកន្លែងនេះកងខ្មុំមួយដើមមានដល់កាត់នេះមិនកាត់ទៅបាត់ Chơi tấm rình ở đây cho mơ rồi. Tàu ở đây cho đấy. Chạy lì đám chụp bỏ
¿Cómo está, mamá? Se campe, voy a un rato. Calmón tom chirán. Tal a ser miente. De santa chun cal coat. O sea, yo para tener mufe y un poco. Van a tate. Thank you.
Aduh, cabar. Seru. Hah? Pindah. Pindah. Tadi. Kusam. Kusam, kusam lu. Simpel sana. Oh, are. Bạn sạch, bạn bạn đây đấy. กะเนี่ยไอ้กล้วยด้วยปั๊นใส่ปั๊นอืมแม่นดิกะถอกน่ะตึก โอ้บ่า 7 มลิกได้บ่นะนะอุ๊ย